thon lắm nè nữa đi hả thon đấy chia bậc thầm sôm namaskar grab thành công chuẩn bị này bia Ratana Trai đời sự đầy cột chia thà sau sập cả sôm namaskar grab thoại bằng công chung pua bia thera no thera cột prong nông Phật sa sana mình đôi sự đầy cột cột cài chia sẻ sôm namaskar grab thành công chung pua bia mantri song cột bia thana nukramในขนมปริจินาจากกัมพูชีสมนมัสการกราบทางกรมหลวงเปรียเมกลแขดบัตรบองเปรียอนุกรกรองบัตรบองดาวเสด็จกรบกอดแกรงนั่งชับใส่ในประกลตะไคร้แรงสมนมัสการกราบทางกรมลมจะบองเปรียมหาเทระเดียมุตเตาแต่เจียเปรียบในโทในขนมวัดเปรียมหากรกฎให้ก็เจียเปรียมหาเทระในวัดเปรียมหากรกฎผ่องได้ส่งเทวสมานจัดจำพวกเนมินยุกรพระองค์เมียนลูกครูเจ้าอัตกาวัดเปรียบมหากรกฎลูกครูโสดสดามช่วยนั่งเลขาธิการจัดดาวดาวสิได้เก่าไกลให้ในขนมโอกาสเวลียกรีนี้ขยมประการนาสมอนุญาตดำไปบานในบิญชีชั่วโมงคลาจุนยมบทบริษัทบานสดับบานดังตึงออกนี้ให้โดยจากยมกนาทว่าเพียบบานจบันโปจุดเดียบจูนหายจังคือกาลปีไทยมนคือยมกนาทว่าเพียบบานสายมาดองแต่ละนิดอ่อยซาเพกนั้นระอาระอูลแต่ยมกนาทว่าเพียบบานดังทาเพกนั้นดำเนินการละอหายหรือเนื้อเตะแต่กระทาเต้นำไปในขนมวิดีโอให้จูนิยมปุตตบริษัทตั้งออกบานเฉียบดำเนินผ่องได้ตัวใบเจียเปลกระด้อยขยมกระดาษทาเพียในจับใส่หลังใบกระด้อยก็จีดำเนินจูนิยมปุตตบริษัทเตียงขนมปฏิเตียงกระดาษเตะบานเฉียบตัวตามระยะวิดีโอเด็กขยมกระดาษทาเพียจับใส่หลังใบจูนิยมตั้งออกนี้โปรทาเปนี้คือเพจนั่งมันตอนมีนำนาคาละอประสานโนเตจังเมียนแต่จรันโปชินิบจูนิยมปุตตบริษัทใส่โปรกรุบคณีบานดังนำดังท้าเพกคือมันตอนมีดำนาการละอโนเตโปรยิงใส่ตึกกำนันในเนี่ยเมื่อมันตอนจะบาลอจังก็ส่งจวนโปรจึงเรียกจูเนียยงปุตบอสัทธาเพกอัฐานังใส่หลังวิ่งตะได้ในวิดีโอนะได้ชมคณะทาเพบใส่ให้ใส่เตียบใส่เตียดระหดเอาเพดำนาการตึกชมคณะทาเพบน้องปโดไอกซาทอมมาเตียนจูเนียยงปุตบอสัทบันจะตีสนับให้ก็บรรทบปีนมัสการทางกรมลมจักรอ้องพิมกนาภาเพียกสมจรันปอจึงปลุกครูเกี่ยมเด็ดจะตีกรบสไลในชมกนาภาเพียบได้พิมกนาภาเพียบอันเซมวยอัตบทาสิ่งใดสไลนี้คือเมตตาการุณาโดยจรันคือมันแมนเจียเสเนฮะจีกายชอบจมเปียเตจังคือพิมกนาภาเพียบกรบสไลในครูโดยเจโยมโปรหรือก็โยมปุกไอจังไอกระทามันบานหาโยมปุกโยมโปรโยมไอเดมันบานโดยเจญโยมเตจังมันโปจังชมกระดาษทาเพียบกระแต่หาลูกครูทาจีลูกครูไอจังไอจังก็สมจวนโปลูกครูจะตีกรบสลังสมัสมาจัดในชมกระดาษทาเพียบสมจวนโปอมพระหมไสรโยมบาสสมรัตนะโยมมิงโกนเปอโยมบาสกาจูเสียงโยมปูคุเลียงเพยโยมบาสกาจันเลียงจะดามญาติโยมบทบริษัทใส่ปลอกขนมเตะกระเตะทั้งออกเนี่ยได้กำปงแต่สดับลืบสายกำปงสายนี่ก็ได้แต่นั่งกำปงแต่การสดับหลังวิ่งเป็นชมคณะทาเพียบโจกเอกสารที่จะจับสายหลังวิ่งก็ได้ให้จังให้ก็สมจวนปโยมบาสกาตัดซอกจีนครูให้เนบองบาสกาแชมป์สิจันดาปนบาสอลีวิสนาในขนมการในของได้แต่กำปงแต่จุยทอดให้ก็กระพงตาในสดับจุ่มคณีในครองเป็นนี้ให้ก็สมอนุญาตปีลมจักกระปองดำใบบานอันในชั่วโมงนี้ได้ยินยมปุตบอสัตบานพญาเป็นโจรวมอุปธรรมกาบเชือบาจมเงือระบบลูกครูให้ก็สมจรันปอจุนจูนิยมปุตบริษัทพองได้ท้าหมดดอลปัจจุบันในการนี้คือลูกครูบานทูสราจาร์หายได้ยินยมปุตบริษัทบานเคยในตะเพียบได้
ពុទ្ធបរិស័ទនិងប្រសង់និមន្តនឹងអញ្ជើញទៅសួរសុខទុក្ខលោកគ្រូអញ្ចឹងគឺ post អញ្ចឹងទៅញាតិញោមពុទ្ធបរិស័ទបានឃើញថាអូលោកគ្រូមានភ័ក្រគឺមានទឹកមុខស្រស់ស្រាយជាងស្រស់ថ្លាជាងហើយអ្វីៗក៏អាចប្រព្រឹត្តទៅបានយ៉ាងរលូនដោយធម្មតាអញ្ចឹងឯងចឹងខ្ញុំកណ្ដាលថាពីចរន្តពរជំរាបជូនញាតិញោមពុទ្ធបរិស័ទថាឈ្មោះនាមញាតិញោមអាត្មាសរសេរថ្ងៃមុនហើយហ្នឹងមិនដឹងថាវានៅក្នុងណារោមឃើញសោះចឹងអាត្មាគិតថាអានទាំងឈ្មោះញាតិញោមអានទាំងឈ្មោះញាតិញោមចូលរួមពេលនេះផងហើយញាតិញោមដែលចូលរួមទាំងអស់គ្នាជាមួយនឹងតាមរយៈអ៊ំប្រុសផ្ញើមកហ្នឹងខ្ញុំកណ្ដាលថាភាពអានទាំងអស់តែដល់ពេលឥឡូវនេះមិនដឹងថាស្រស់ថ្លាជាងហើយអ្វីៗក៏អាចប្រព្រឹត្តទៅបានយ៉ាងរលូនដោយធម្មតាអញ្ចឹងឯងចឹងខ្ញុំកណ្ដាលថាពីចរន្តពរជំរាបជូនញាតិញោមពុទ្ធបរិស័ទថាឈ្មោះនាមញាតិញោមអាត្មាសរសេរថ្ងៃមុនហើយហ្នឹងមិនដឹងថាវានៅក្នុងណារោមឃើញសោះចឹងអាត្មាគិតថាអានទាំងឈ្មោះញាតិញោមអានទាំងឈ្មោះញាតិញោមចូលរួមពេលនេះផងហើយញាតិញោមដែលចូលរួមទាំងអស់គ្នាជាមួយនឹងតាមរយៈអ៊ំប្រុសផ្ញើមកហ្នឹងខ្ញុំកណ្ដាលថាភាពអានទាំងអស់តែដល់ពេលឥឡូវនេះមិនដឹងថាអាត្មា copy ដាក់នៅក្នុង iPad ហើយទៅមិនដឹងថាដាក់នៅណារោវាមិនឃើញអញ្ចឹងគឺសូមអធិស្ឋានកន្លែងនេះផងសូមចរន្តពរញាតិញោមទាំងអស់គ្នាគ្រាន់តែអាត្មាភាពអានតែពីបញ្ជីអ៊ំប្រុសតែម្យ៉ាងប៉ុណ្ណោះដើម្បីញាតិញោមពុទ្ធបរិស័ទបានជ្រាបថាគ្រប់យ៉ាងអ្វីៗនឹងរលូនជាធម្មតាអញ្ចឹងខ្ញុំកណាថាភាពនឹងបានឱកាសអានដោយតទៅហើយចរន្តពរជំរាបជូនញាតិញោមពុទ្ធបរិស័ទបានជាផងដែរថាការចំណាយផ្សេងទៅលើការព្យាបាលជំងឺរបស់លោកគ្រូហ្នឹងគឺអត់មានចំណាយអីច្រើនទេដែលយ៉ាងលោកគ្រូសម្រាប់នៅក្នុងទីពេទ្យកាឡាម៉ែតហ្នឹងគឺអត់បានចំណាយប្រាក់ទេគឺក្រុមការឧបត្ថម្ភរបស់ញាតិញោមឯកឧត្តមញោមយមទាវជាដើមចឹងគ្នាអញ្ចឹងទៅគឺអត់មានចំណាយទេហ្នឹងតាមប្រសាសន៍របស់ញោមអ៊ំបាសកគុយសុធនបានប្រគេនដំណឹងមកហើយលោកគ្រូក៏មានប្រសាសន៍ទៀតថាតម្លៃនេះប្រាក់នេះលោកគ្រូបង្អោនទៅបូជាថ្វាយចំពោះព្រះសម្មាសម្ពុទ្ធជាម្ចាស់ទៅអញ្ចឹងយ៉ាងណាទៀតនោះគឺនៅលើលោកគ្រូអញ្ចឹងខ្ញុំកណ្ដាលថាភាពបានបញ្ជីនេះគឺតាមរយៈអ៊ំប្រុសផ្សាយមកតាម Telegram ប្រគេនអថាភាពតាំងពីម្សិលមិញអញ្ចឹងខ្ញុំកណ្ដាលថាភាពនឹងអានជូនញាតិញោមពុទ្ធបរិស័ទទាំងអស់ដោយឡែកតាមរយៈអាត្មាហ្នឹងគឺអាត្មាផ្លេចបញ្ជីនៅក្នុងកុំព្យូទ័រនោះអញ្ចឹងអត់បានវាសនាជួយយកកុំព្យូទ័រមកទៀតហ្នឹងហើយនេះឥឡូវអញ្ចឹងតើឥឡូវអាននេះសិនណាអានឈ្មោះនេះក៏ច្រើនដែរតែឥឡូវសូមអភ័យទោសញាតិញោមចាអាត្មាញាតិញោមដែលចូលតាមអាត្មាហ្នឹងអាត្មាមិនបាច់អានឈ្មោះទេឈ្មោះញាតិញោមចូលតាមអាត្មាហ្នឹងអាត្មាគ្រាន់តែដាក់ចំនួនប៉ុណ្្នឹងទៅបានហើយនាមពុទ្ធបរិស័ទឧបត្ថម្ភបច្ច័យ4លោកគ្រូអគ្គមណ្ឌិតក្នុងពេលមានរោគាពាធចាប់ពីថ្ងៃទី11ដល់ថ្ងៃទី27ខែកញ្ញាឆ្នាំ2020អញ្ចឹងមានន័យថាថ្ងៃទី10លោកគ្រូចូលទីពេទ្យម្ដងហើយថ្ងៃទី11ទៅហ្នឹងគឺញាតិញោមចាប់ដើមឧបត្ថម្ភមកហើយអញ្ចឹងពីថ្ងៃទី11ដល់ថ្ងៃទី27អញ្ចឹងរយៈកាលប្រហែលថ្ងៃ16ថ្ងៃរយៈកាល16ថ្ងៃហ្នឹងគឺបញ្ជីរបស់អ៊ំគឺអ៊ំគាត់សរសេរបានត្រឹមដល់ថ្ងៃទី27អញ្ចឹង28 29 30ទាំងថ្ងៃនេះគឺអ៊ំអត់ទាន់បានចុះនៅក្នុងបញ្ជីទេហើយអត់បានបូកបន្ថែមនោះទេអញ្ចឹងបញ្ជីនេះខ្ញុំកណាថាភាពអានត្រឹមតែតាមរយៈអ៊ំផ្សាយមកតែប៉ុណ្ណោះឯងច្រើនពោអញ្ចឹងតាមរយៈអ៊ំប្រុសគឺអ៊ំបានសរសេរមកថាលេខរៀងនាមអ្នកឧបត្ថម្ភចែក4លោកគ្រូពេលមានអាពាធប្រាក់ដុល្លារនិងប្រាក់រៀល1លោកអញ្ញាសេងឆៃអ៊ូនិងញោមបាសកាកាំងកិច្ចដៃព្រមទាំងកូនចៅ$5225ដុល្លារ5225 52225យ៉ាងលេខចឹងតាមរយៈលោកម្ចាស់បញ្ញាព្យុតោអត្ថាអានតាមអ៊ំប្រុសក៏សរសេរតាមខ្ញុំក្រាអត្ថាភាពអានជំរាបជូនញាតិញោមពុទ្ធបរិស័ទថ្ងៃមុនចឹងគឺចំនួន$4780ដុល្លារនិង530000រៀល3ញោមបានសក់សំរតនា$3000ដុល្លារ4លោកអញ្ញាសុសុខាញោមបាសកាចន្ទៀងព្រមទាំងបុត្រធីតា$2500ដុល្លារពុទ្ធបរិស័ទវត្តសំពើមាស$2000ដុល្លារឧបាសកវឿនផារ៉ាត់និងឧបាសិកាញានលីកាព្រមទាំងបុត្រ$2000ដុល្លារឧ
ឧបាសិកាអ៊ូសុកសាននិងកូនចៅ$1550ឧបាសិកាខុនវាសនានៅអូស្ត្រាលី$1500ក្រុមគ្រួសារបងប្អូនស្រីនាងធំហៅចៅលោកយាយអិនយ៉ាំ$1300ឧបាសកស្រង់ចនានិងក្រុមគ្រួសារ$1200ឧបាសិកាស៊ីវយុលុយតាមរយៈឧបាសកស្រង់ចនា$1200ឧបាសិកាសមុលគឹមថុន$1000ពុទ្ធបរិស័ទរដ្ឋហ្វីឡាសហរដ្ឋអាមេរិកតាមរយៈឧបាសិកាលីឌិន$1000ឧបាសិកាជួនស្រីនិងធម្មមិត្ត$1000ឧបាសិកាពុំសុថាអតោឧបាសកពុំសុថានិងឧបាសិកាសថារិនមនីសិដ្ឋាព្រមទាំងបទិតា$1000ឧបាសិកាពឹងសខុមនិងកូនចៅ$1000បទិតានិងចៅឧបាសកឡាយផៅឧបាសិកានុបយេត$1000ឧបាសកប៉ៅកឹមថុនតឹងចន្ទថានិងសេងសុកខៀងជេងមេងជូ$750ឧបាសិកាតាំងបោចឹងហើយយំទន់និងក្រុមគ្រួសារកូនចៅ$550ឧបាសិកាជ្រុនស៊ីវខេនិងកូនចៅ$500ឧបាសិកាខេងសុតធនី$500បានថាប្រាក់អឺរ៉ូថ្លៃជាងប្រាក់ដុល្លារឧបាសិកាជូវ៉ារីនិងក្រុមគ្រួសារ$500ឧបាសិកាវ៉ាន់ម៉ូនីនិងកូនចៅ$500ឧបាសិកាស្រុនកែវ$500សីឡាវតីមកគឹមលីនិងបងប្អូន$500លោកកាងពេងហាក់លោកស្រីអេងកានីអៀងហ្គិច$500ម៉ាដែលធ្វើទឹកបន្លែជូនលោកគ្រូ$500ទាំងម៉ាណាផងអត់ស្គាល់ឧបាសិកាគឹមចន្ទថានិងកូនចៅ$500ឧបាសិកាមីងស៊ីដារ៉ានិងស្វាមីតាមរយៈលោកគ្រូជឹមចំណិត$500ឧបាសកវងសផននិងឧបាសិកាឡៅគឹមលៀងនិងកូនចៅហាក់$500ឧបាសិកាលីពូលីនស៊ីមប៉ូ$500ឧបាសិកាខាត់គឹមលេងនិងអ្នកម្ដាយនិងកូនចៅ$500ឧបាសិកាកិនស៊ីមអេត$500ឧបាសិកាលីវុចអៀងនិងកូនចៅ$500ឧបាសកប៊ូហូលៀងនិងឧបាសិកាអឹងរតេរីកូនតាមបងចំណិតហ្នឹងថាអានតាមអ៊ំប្រុសសរសេរមកទាំងអស់ណាញោមណា$500ពុទ្ធបរិស័ទប្រទេសបារាំងតាមរយៈឧបាសិកាគីអ៊ីភីង$440ឧបាសិកាហ៊ូវ៉ាន់ណៃនិងកូនចៅ$400ឧបាសកជុកមិលសន្តិភាពនិងឧបាសិកាជាកែវមនីនិងកូនចៅ$400ក្រុមឧបាសិកាក្រុមគ្រួសារឧបាសិកាវ័យសារ៉ន$400ឧបាសិកាគឹមសខុមនិងកូនចៅ$400លោកម្ចាស់គ្រូវត្តកុលតឹងទាំង4ព្រះអង្គ$392និង$2000រៀលត្រូវ$2000រៀលកំពង់សោមនិងបាត់ដង្កនិងពុទ្ធបរិស័ទកំពង់សោមនិងបាត់ដង្ក$350ឧបាសកនួនឡននិងឧបាសិកាឡុងវនីបញ្ញានិងឧបាសិកាអឹងគំរោះ$300ឧបាសិកាមនវ៉ារីហៅអ៊ីពៅនិងក្រុមគ្រួសារនៅសៀមរាប$300ឧបាសកអិនសុគន្ធានិងឧបាសិកាអិនសវណ្ណតារាសៀងដានីអុនសុវណ្ណ$300ពុទ្ធបរិស័ទសមាទានសិលក្រុមឫស្សីកែវរាជធានីភ្នំពេញ$300និង200,000រៀល$200,000ណាញោមឧបាសិកាអិតនារី$300ព្រះមង្គលសថាកងណាម៉ានីព្រះគ្រូចៅអធិការវត្តសំពើមាស$300ឧបាសិកាសេងគំលុនសំរងវ៉ាន់$300ឧបាសិកាហួតគឹមអៀង$300កញ្ញាតារាពេជ្រនិងក្រុមគ្រួសារ$300ឧបាសិកាកាំងដានីនិងស្វាមីកំឡុងនិងព្រមទាំងបុត្រ$300កញ្ញាស៊ុយដារ៉េតក្មួយឧបាសកឡាយសខុម$300ឧបាសកម៉ៅសយនិងឧបាសិកាគង់ចម្រើននិងកូនចៅ$300ក្រុមឧបាសិកាវិរៈម៉ាឡា$300ហ្នឹងគឺគាត់ចូលទៅក្រោយទេតាមមុនហ្នឹងគឺគាត់ផ្ញើតាមរយៈឧបាសិកាអមតៈផល្លាហ្នឹង$400មកហើយហ្នឹងមុនជាមួយអាត្មាដល់ពេលនេះក្រោយទៅទៀតពេលដែលទៅជុំគ្នាថ្ងៃមុនជាមួយចេះជាមួយនឹងពៅថ្ងៃមុនទៅហ្នឹងឧបាសកយេមសំណានិងឧបាសិកាយេមឡរ៉ាព្រមទាំងបុត្រ$300
ឧបាសកសំណាងកុលតឹងនិងដន្លង$250ឧបាសិកាមួសុគៀងនិងកូនចៅឧបាសិកាពុំសានីនិងកូនចៅ$250ឧបាសិកាបុត្រច័ន្ទបុប្ផាក្រុមគ្រួសារកូនចៅ$250ពុទ្ធបរិស័ទស្រុកស្ទងកំពង់ធំ$250ឧបាសិកាពៅសុផានីហើយជាត្រូវហើយរសសលតាំង$220អាចារ្យជុំច័ន្ទថននិងឧបាសិកាកឹមស៊ីណា$200ឧបាសិកាស៊ីមយិហួយ$200ឧបាសកជាសំអឿននិងឧបាសិកាអឿនចន្ទថាព្រមទាំងបុត្រធីតា$200ឧបាសកទឹមពេញឡុងឧបាសិកាហ៊ុនហេងព្រមទាំងបុត្រ$200អត់ឃើញរារីទេត្រឹមហ្នឹងទៅលោកម្ចាស់អ៊ុយសុខុនលោកម្ចាស់អ៊ុយសុខុនជាប្រជាអធិការវត្តសំពើមាស$200តាមរយៈអ៊ំស្រី$200ឧបាសិកាអ៊ុនសុភាពនិងកូនស្រីអ៊ុនស៊ីវ៉ន$200ឧបាសិកាកែវណៃអ៊ីមនិងកូនចៅ$200ឧបាសិកាអឹងសុខុននិងក្មួយ$200ឧបាសិកាអ៊ុយសំណាននិងកូនចៅ$200លោកជំទាវត្រីណូកានិងក្រុមគ្រួសារ$200ឧបាសកអ៊ូប៊ុនសេងនិងឧបាសិកាលៀងឡាំងនិងកូនចៅ$200ឧបាសិកាកែវសុភានិងកូនចៅនៅប្រទេសអូស្ត្រាលី$200ឧបាសិកាឈឹមសាទ$200ឧបាសកលេសំអលនិងឧបាសិកាឈឹមចានីនិងកូនចៅ$200កូនចៅឧបាសិកាលីឡៃហៀង$200ឧបាសិកាបុត្រម៉ាលីនិងកូនចៅ$200ឧបាសិកានៅលៀង$200ឧបាសិកាលឹងសារ៉េតនិងម្ដាយសុផល$200លោកប៉ោទេពសុធីនិងលោកស្រីវិជ្ជបណ្ឌិតសុកសារ៉េ$200ឧបាសកលឹមថងអេងនិងឧបាសិកាដួងសេហា$2ឧបាសកហៅវិញសងនិងឧបាសិកាលិចស៊ីម$200ឧបាសកច័ន្ទយឹមនិងឧបាសិកាច័ន្ទយ៉ន$200ឧបាសកស៊ុនគួយ$200ឧបាសិកាស៊ីនជីននិងកូនចៅ$200ឧបាសិកាគិនស៊ីលេងនិងកូនចៅ$200ឧបាសិកាដួងឡាថៃនិងបុត្រឡារាជ$200ហ្នឹងអស់ត្រឹម$200អស់ត្រឹមលេខ88ជួយបែកកង្ហានឲ្យថ្មតិចមើលក្តៅជួយបែកកង្ហានតិចវាក្តៅពេកណាបាយមកតិចសូមអត់ទោសញាតិញោមពុទ្ធបរិស័ទផងព្រោះក្តៅចឹងសូមជំនួយហ្នឹងហើយហ្នឹងប៉ុណ្ណឹងសោះប៉ុណ្ណឹងហើយតទៅទៀតត្រឹម$170ទៅឧបាសិកាងួនម៉ននិងកូនចៅ$170តាមរយៈឧបាសិកាកងកញ្ញា$160ក្រុមលោកគ្រូលាវសុមនោ$150ឧបាសិកាជាសារ៉េតនិងអឹងមួយគៀនិងញាត$150ឧបាសិកាលីមួយនិងស្វាមីកូនចៅ$150ឧបាសកម៉ៅម៉ននិងឧបាសិកាទួនចាននិងកូនចៅ$150ឧបាសកកុយសមននិងឧបាសិកាមុំសឹមនិងកូនចៅ$120ឧបាសកមានផានិតនិងឧបាសិកាឈុំស៊ីធួន$120ឧបាសិកាកងផូលីសនិងអ្នកម្ដាយនិងកូនចៅ$120ឧបាសិកាសផូលីសនិងស្វាមី$110លោកយាយម៉ែននិងនាងសម្បត្តិនិងក្មួយ$105ឧបាសកថាប់ផាននិងឧបាសិកាឈូនរិននិងកូនចៅ$100ឧបាសកជួងរស់និងឧបាសិកាសំហេងនិងបុត្រ$100ឧបាសកហងប៊ុនលេងនិងភរិយានិងកូនចៅ$100ឧបាសកលឹមសេងនិងឧបាសិកាទិនសននិងកូនចៅ$100លេខរៀង104គឺអត់ឈ្មោះ$100ឧបាសកហេងវិរិននិងភរិយានិងកូនចៅ$100ឧបាសិកាហេងច័ន្ទរចនានិងប្អូន$100ឧបាសិកាជាសៃទៀងហៅសយ$100ឧបាសិកាតាត់ណៃជានិងស្វាមី$100ឧបាសិកាអឹងមួយគៀនិងកូនចៅ$100ឧបាសិកាមុំសុខេង$100ឧបាសកជាសុផលនិងឧបាសិកាអេងសុខុមនិងកូនចៅ$100ឧបាសកវែងឌីងៅ$100ឧបាសិកាមកវណ្ណានិងកូនប្រុងពេជ្រមាលានិងស្វាមី$100ឧបាសិកាសុកសាលីអត់មានសាលីទេឡស្អី
ô ba ska sọc xà lấy rồi có sọc xà lý ấy nhiệt nhôm cực ở luôn anh nhôm chiêm chặt múa đó nhôm cái là phải ăn câu ấy ô ba ska sọc xà lấy mà rồi lá ô ba ska mọc chia ra ní nâng xoa mấy mà rồi lá ô ba ska bích sụt khất mà rồi lá ô ba ska liêng malina nâng côn cháu mà rồi lá ô ba ska luôn là nâng trong rosa mà rồi lá ô ba sọ tép sầm bát nâng perie nâng côn cháu mà rồi lá ô ba ska khai hôn nâng côn cháu mà rồi lá côn cháu ba ska lâm chú côn thía nâng xoa mấy nâng sầm náng nâng perie nâng côn mà rồi lá ô ba ska red nâng côn cháu mà rồi lá ô ba ska chiêng cầm thí nâng côn cháu mà rồi lá lục chú chăn thìa ra nâng ôn nâng ôn ở bà ska chu số hiến nâng perie mà rồi được là bà này tha lục chú chân thìa ra nâng cứ chia ôn ở bà nhôm mình ở bà ska chu số hiến mà rồi được là ở bà sọ mà ra nâng ở bà ska sai phá rống nâng bót mà rồi được là ở bà sọ lâm sả mướn nâng ở bà ska sai sa riếm mà rồi được là ở bà ska dalis mà rồi được lá ô ba ska khâm tán nâng con cháu mà rồi được lá ô ba sọ xoay ponerot nâng perie nâng bớt mà rồi được lá ô ba ska nga pứ mà rồi được lá ô ba ska muni la rô nâng xoa mấy nâng bớt mà rồi được lá ô ba ska muni rót nâng xoa mấy nâng bớt mà rồi được lá ô ba ska uống chun hon nâng bớt mà rồi được lá ô ba ska bách sa đấy nâng con cháu mà rồi được lá ba ska ia cầm vú nâng con cháu mà rồi được lá ba ska lôi lay Canada mà rồi được lá ba sọ hao vần ní nâng ba ska úc chun lý nâng con cháu mà rồi được lá ba ska long hiên mà rồi được lá ba ska dọc phum mà rồi được lá ba ska khiêu vô thá nâng ba ska đam sầu vần ní mà rồi được lá ba ska chú chênh hào nâng con cháu của mùng năng mà rồi được lá ô ba ska suốt sụt con nâng con cháu mà rồi được lá ô ba sọ màu ván nâng ô ba ska thon sầm bố con cháu mà rồi được lá ô ba sọ chua tri hai sáng ô ba ska sọc chăn nâng con cháu mà rồi được lá ô ba ska liệp một lần mà rồi được lá ô ba ska thu pa nâng con cháu mà rồi được lá ô ba ska sầm rong là rấn mà rồi được lá ô ba sọ ba ska tết mua pha bồn ná mà rồi được lá ô ba ska diên lôn mà rồi được lá ô ba ska hình dị tá hào hôn ai xiếng nâng con cháu mà rồi được lá lục sinh tôi nâng lục sấy hình kiêng nâng bót mà rồi được là ô ba sọ nộp chiêng háo nâng ô ba ska chiên xúc hẳn nâng con cháu mà rồi được lá ô ba ska chun su ký mà rồi được lá nẹ kru xiêng sọ vật sọ ra vật ná mà rồi được lá ô ba ska ôi đà ra nâng cầm cua sa mà rồi được lá ô ba sọ bu sụp hiếp nâng ô ba ska ngân sim trong cá cà phê nâng con cháu mà rồi được lá ô ba sọ son nguồn nâng perie mà rồi được lá ô ba sọ chia sụt hào ví hào cối ô ba ska cầm lim nâng con cháu mà rồi được lá lộ mà cha kia đã tao phát sụp hôn mà rồi được lá ô ba ska lâm chu nâng ô ba ska hình xến nâng con cháu mà rồi được lá ô ba sọ lao chịu khui nâng ô ba ska phai siêu liếng nâng con cháu mà rồi được lá ô ba sọ bồn liếng ô ba ska kriya nâng nhiệt mất mà rồi được lá này là con côn ô ba sọ bồn liếng nâng ô ba ska kriya nâng con cháu mà rồi được lá ô ba ska dụ bôi mà rồi được lá ô ba ska miếng puri mà rồi được lá ai có đom ọc bồ đá nâng lô chùm tiêu xuân sơ con thía nâng bớt mà rồi được lá ô ba ska nộp sốt nâng con cháu mà rồi được lá prom tiếng học sập bòn điền của mùi mới nó nhổm ô ba ska khốt mà lái nâng con cháu mà rồi được lá ô ba ska khốt hoàn tha nâng con cháu mà rồi được lá ô ba ska con cả nhà nâng nè mà đại ốc kiếm nâng con cháu mà rồi được lá ô ba ska cầm dưa nâng con cháu mà rồi được lá ô ba ska ngừ mùi ý nâng con cháu mà rồi được lá ô ba ska thiêu sim oi nâng chân chin lục chi nâng con cháu mà rồi được lá ô ba ska pra sụp hí mà rồi được lá ô ba ska hoàn sói mà rồi được lá ô ba sóc hong tràn rất nâng ô ba ska đuông ra ví nâng prom tầng bớt mà rồi được lá ô ba sọ nhật phon nâng ô ba sọ sum ướn song vươn nâng con cháu mà rồi được lá ô ba ska chen diêm nâng con cháu mà rồi được lá ô ba ska lao hôn nâng con cháu mà rồi được lá ô ba sọ xương sa con nâng ô ba ska
ngạt sầm rất nâng con cháu mà rồi là ô bà sọ tên hình nâng ô bà sơ cá mình pha mà rồi là ô bà sọ du sô vật thà ra nâng con cháu nâng trong rô xá mà rồi là nâng ở mùi tùm bò này nhôm ná nâng tùm bò to ra tiệt ô bà sơ cá su công mà rồi là ô bà sơ cá ô bà sọ cùm kính nâng ô bà sơ cá chạm sấy nâng con cháu mà rồi là ô bà sọ cùm sụp hẹ nâng phê đại dế prong tàng bốt mà rồi là ô bà sơ cá nhạc sĩ thon nâng con cháu mà rồi là ô bà sơ cá khốt văn tha nâng con cháu hàng lơ bánh mà rồi là đấy mà rồi là tiệt ô bà sơ cá hi hon nâng ô bà sơ cá khôn ly hên mà rồi là ô bà sơ cá gối hơi chén nâng ô bà nâng xoa mấy prong tàng con cháu mà rồi là ô bà sơ cá chôn mạng ní nâng xoa mấy nâng con cháu mà rồi là ô bà sơ cá chướng đà ní mà rồi là cả nhà Polly Sivan cài sập rồi là ô bà sơ cá sóc chân thá nâng xoa mấy nâng con cháu chật sập rồi là ô bà sơ cá song thá nâng nhiệt mất chật sập rồi là ô bà sọ sụt hẹp chật sập rồi là ô bà sơ cá xuôn đa nâng xoa mấy prong tàng bốt học sập ram rồi là ô bà sơ cá đung già ni thế này phải ăn già ni chiếng mà đây ô bà sơ cá đuông dền ní ô bà sơ cá đuông đi gia ná nâng ô bà sơ cá đuông đa rì gia học sập đồ lá ô bà sơ cá chạm sợi ô nâng xoa mấy nâng con cháu hạ sập đồ lá đồn chí hông chênh hạ sập đồ lá đồn chí ponsinat hạ sập đồ lá ô bà sóc sầm át bisna nâng phê rì dế hạ sập đồ lá ô đồn chí hôm sầm bát hạ sập đồ lá ô bà sơ cá chia sầm mít nâng xoa mấy prong tàng bốt $50 ô bà sơ cá ốc xà rấn nâng con cháu $50 ô bà sơ cá chun vụi lấy nâng xoa mấy nâng con cháu $50 ô bà sơ cá men superi $50 ô bà sơ cá chia ai tiếng nâng con cháu $50 ô bà sọ chia ra ní nâng ô bà sơ cá lâm sụp hón nâng con cháu $50 ô bà sơ cá sợi dướn $50 ô bà sơ cá niềng máu nâng ổn $50 ô bà sơ cá nhung cùm ý nâng con cháu $50 ô bà sơ cá mây đà rế nâng xoa mấy nâng con cháu $50 ô bà sơ cá hình siêu hối nâng xoa mấy $50 xây lao bà tây công văn $50 lục dây nờ vọt prê xây $50 ô bà sơ cá mạng xây khuốt $50 ọt chmú $50 ô bà sơ cá với Salastan bắt bóng $50 bà sơ cá nuôn tăng $50 bà sọ trên cùm hấp $50 ô bà sơ cá cái say hôi $50 tạm rìa ông srei bà còn bán $50 bà là bàn ô bà sơ cá đôn xà miến nâng con cháu $50 ô bà sơ cá hai sở vốt nâng con cháu $50 ô bà sọ nằm lấy nâng phê rìa nâng bốt $50 lục nốc mô ni văn nâng lục srei xoay Sony Sodina $50 bà sọ hôn cầm srieng nâng phê rìa $50 ô bà sơ cá miên Paul hạ cúi nâng xoa mấy nâng con cháu $50 lên mình liếp nâng ốc chun ý $50 nhiệt nhôm bó sầm bờ mía $50 bong srei bà sơ cá luôn nà rết $50 ô bà sơ cá tít malis $50 ô bà sơ cá châm sơ khón $50 ô bà sơ cá Maria nâng cầm cru xá $50 ô bà sơ cá u tăng kết $50 ô bà sơ cá dùm ní $50 tạm bây giờ bà sơ cá con cả nhá $50 nâng mờ rối bòn đi ở đọc mớ nó nhốm miệt đà bị đá bỏ lục ru pet pan sầm col $50 ô bà sơ cá màu thén nâng xoa mấy nâng bốt $50 ô bà sọ sen xiên ní hào cối $50 ô bà sơ cá hên siêu chén nâng xoa mấy nâng bốt $50 bà sơ cá Tandorina $50 ô bà sơ cá sơ côn thím $50 bà sơ cá bạc mốt $50 ô bà sơ cá ân mấy nâng ô bà sơ cá bù phá cờ chế $50 ô bà sơ cá chôn chăn chẹt nâng xoa mấy nâng con cháu $50 bệ cru bà lạt con khai cờ vùng trắng $50 ô bà sơ cá Lina $50 ô bà sơ cá Ravi $50 ô bà sơ cá Li Tuch $50 ô bà sóc sao phá nâng xoa mấy nâng bốt $50 ô bà sơ cá cáo cùm chri nâng con cháu $50 ô bà sơ cá dâm ô bà sơ cá Kim nâng con cháu $50 ô bà sơ cá Yunon nâng du phá lá nâng du Sinoi si ấy thế này Sinoi nó úa đòi dò
$40 ឧបាសិកាអ៊ុចសានីនិងស្វាមីនិងកូនចៅ$30ឧបាសិកាឡាំងអេងនិងកូនចៅ$30ឧបាសិកាឡៃហួត$30លោកតូចសំណាយនិងភរិយា$30ឧបាសិកាធូសកុនធីនិងបងប្អូន$30ឧបាសិកាជួនស្រី$30អ្នកស្រីសុនម៉ាឡែននិងស្វាមីនិងបុត្រ$30ឧបាសិកាឆេងយេកនិងកូនចៅ$30ឧបាសិកាកៅអៀងនិងកូនចៅ$30ឧបាសិកាលឹមស្រស់និងកូនចៅ$30ឧបាសកខនវុឌឌីនិងភរិយា$30ឧបាសិកាខែមច័ន្ទតារានិងឧបាសិកាខៀងគៀងហ៊ុយ$30ឧបាសកស្រីឆេងនិងឧបាសិកាគង់ភេងនិងកូនចៅ$25ឧបាឈ្មោះតទេម៉ាស៊ីមនិងកូនចៅ$25តូនី$25ឧបាសិកាហ៊ីជីវលេងនិងកូនចៅ$20ឧបាសិកាអុកអត្តថវីនិងបុត្រ$20ឧបាសិកាឈឿងហាននិងកូនចៅ$20ឧបាសិកាប្រាក់ចន្ទធាននិងកូនចៅ$20ឧបាសកឆេងស្រៀននិងឧបាសិកាផានគឹមហ៊ីនិងកូនចៅ$20ឧបាសិកាអេងសម្បត្តិនិងកូនក្មួយចៅ$20ហ្នឹងតំព័រលេខ9ណាញោមណាបន្តតំព័រលេខ10ទៀតឧបាសិកាដួងវ៉ាន់ថននិងឧបាសិកាដួងវ៉ាន់ធឿននិងកូនចៅ$20អ្នកបណ្ណន$20បងវីបងមុំកូនចៅ$20បងខឿននិងស្វាមីនិងកូនចៅ$20លោកសៃតុំនិងភរិយានិងកូនចៅ$20ឧបាសិកាជាផល្លា$20ឧបាសិកាអ៊ិតសវណ្ណ$20ឧបាសកអានវុធា$20ឧបាសិកាសុកគៀង$20ឧបាសិកាតាំងលីគៀងនិងក្រុមគ្រួសារនិងកូនចៅ$20ឧបាសិកាតាំងស្រួយ$20ឧបាសកគំខៀងនិងភរិយានិងកូនចៅ$20ឧបាសិកាសយ$20ឧបាសិកាសុខឿននិងកូនចៅ$20ឧបាសិកាលឿងសារ៉ា$20ឧបាសិកាអៀនគឹមលឹមនិងឆែលុន$20និង50,000រៀល50000ណាញោមឧបាសិកាវណ្ណានេ$20លោកស្រីវ៉ាន់ច័ន្ទឌឿននិងស្វាមីនិងបុត្រ$20ឧបាសិកាគឹមវណ្ណា$20ឧបាសិកានេតឡាយនិងកូនចៅ$20ឧបាសិកាផាត់ច័ន្ទសយ$20ឧបាសិកាហួតគឹមសៅ$20ឧបាសិកាសុខខឿននិងកូនចៅ$20ឧបាសិកាទៀងនាង$20ឧបាសិកាមុំលេងនិងកូនចៅ$20ឧបាសកវ៉ាន់ឌី$20ឧបាសិកាថៃស$20ឧបាសិកាខឹមសៀងហៃ$20ឧបាសិកាខុនបូរីឬក៏បូរីទៅតែអ្នកខ្លះគាត់អានថាបូរីទៅអ្នកខ្លះបូរីចឹងទៅឧបាសិកាខុនបូរីនិងកូនចៅ$15ឧបាសកទៀងគុជនិងឧបាសិកាស្រួយ$15តទៅគឺ$10ថាអានទៅឈ្មោះទៅចុះណាដល់អស់$10យ៉ាងថាប្រាប់វិញម្ដងឧបាសិកាខុនថាវីនិងស្វាមីព្រមទាំងបុត្រ$10ហើយតទៅគឺសុទ្ធតែ$10ឧបាសិកាខេងកៅនេះនិងកូនចៅឧបាសិកាជាមធុចនិងកូនក្មួយឧបាសកវ៉ែនសារ៉ូនិងឧបាសិកាតូចលីណារ៉ាព្រមទាំងបុត្រឧបាសកឧបាសិកាតូចហៀននិងកូនចៅឧបាសិកាតូចហៀននិងកូនចៅបងនាងនិងសុគង្គនិងកូនចៅមីឡានិងកូនចៅស្រីភានិងស្វាមីនិងកូនចៅឧបាសកសុកហេងមានឧបាសកសុកហេងមានមិត្តភ័ក្តិសុកហេងមានឧបាសិកាតាំងងៀមហុងឧបាកូនសុនសុវិស្នានិងស្វាមីនិងបុត្រលោកសុនវិចិត្រលោកស្រីវ៉ាន់ស្តារីណាឧបាសិកាហេងណៃគឹមនិងកូនចៅឧបាសិកាវ៉ាន់ម៉ូលីកានិងស្វាមីនិងបុត្រឧបាសិកាសុតអាន$10ឧបាសិកាសេដានិងកូនចៅ$10លោកយាយម៉ៅ$5អាហ្នឹងអស់ប្រាក់$ត្រឹម$5ហ្នឹងហើយហ្នឹងអស់ប្រាក់$បន្ទាប់ទៅគឺប្រាក់រៀលណាខ្ញុំណាប្រាក់រៀលគឺឧបាសកហងប៊ុនលេងនិងភរិយានិងកូនចៅ2លាន500,000រៀលអញ្ចឹងបានន័យថា2លានកន្លះ2លាន50,000រៀល250,000រៀលណាសាកលវិទ្យាល័យបញ្ញាសាស្ត្រកម្ពុជា2លាន800,000រៀលព្រះគ្រូចៅអធិការវត្តវេលវ័នព្រៃរិស័យ2លានរៀលឧបាសិកាឡាំគឹមឆេង1លាន
buôn bần riêng ô ba sọ bán xin nâng ba nâng phê riêng nâng bót mùi liền riêng còn bên hai và mùi cá đặc nông đòi ba sạc cá tập du mà liền riêng pre cru vị chay mà ní chung bị bó pre cru anh con sọc anh cô cháy mùi liền riêng ọt chmú mùi liền riêng bố thọ bò sát khai cầm bót cái sập mờn riêng rồi có phần buồn rồi còn riêng là anh cứ cái sập mờn hay không và sạc kia văn hạn nâng con cháu bát sập mờn riêng tam để dây lục ru ra giá học sập pi mờn riêng ọt chmú học sập mờn riêng Oba sky chanara phnom nâng dịch mất ha sắp pi mờ riêng oba sọ dân paul nâng oba sky perneri nâng con cháu ha sắp mờ riêng krom oba sky yu pala ha sắp mờ riêng potobodisat vọt cài mũ ha sắp mờ riêng oba sky kêu bon tha nâng oba nâng so mấy prom tặng bot ha sắp mờ riêng potobodisat sala sắp tháng krom poi pet ha sắp mờ riêng oba teh chan rot nâng cháu chan lái nâng con cháu sai sắp rầm bầy mờ riêng ở ba ska tôi xiên náy nâng xoa mấy nâng bót sai sắp mờ riêng ở ba sọ bút thú của vùng sóng sai sắp mờ riêng nè cầm chài mía sai sắp mờ riêng ở chmúc sai sắp mờ riêng ở ba sọ khôn nâng ở ba ska tôi nâng bài ăn luống sai sắp mờ riêng mà nâng khơi môi xuân heng khơi môi kiếng nâng lục gì mà nè sam sập pram mến pram pon riel ở chmú sam sập bay mến riel ở bàn sọ yam là ní nâng bột bò sát vô tuôn tôm púng bay rồi pon riel cứ sam sập mến riel ở bàn ska prom polin nâng chia cơm von nâng bot sam sập mến riel nè có bông chám sam sập mến riel ở bàn ska ôi soi nâng con cháu sam sập mến riel tam riel lục ru ra giá mà phay pra mùi mến riel tam krom lục ta pra thiê cha làm thiên mà phay bốn mến riel krom Oba ska wa sukha mà phay buôn mơn riêng lục kia mà phay bay mơn riêng Oba ska ai support lần nhận mất mà phay mơn riêng o cá mà phay mơn pram pon riêng Oba ska ốc sụp hía mà phay mơn riêng lục yên nát nâng phe día mà phay mơn riêng cả nhà học tập kê xá mà phay mơn riêng Oba ska pưngวันná mà phay mơn riêng Oba ska u cùm ốn nâng con cháu mà phay mơn riêng Oba sọ chát chun lý mà phay mơn riêng Oba ska đưa sĩ đím nâng xoa mấy nâng bớt mà phay mơn riêng Oba sọ phum chkai cồn khát bề vén mà phay mơn riêng Oba ska pan cơm hố nâng crom cua xá mà phay mơn riêng Oba ska hiên kia mà phay mơn riêng Oba ska nông sụp hí nâng con cháu mà phay mơn riêng Oba ska nôn mì lía nâng crom cua xá mà phay mơn riêng côn phuri mà phay mơn riêng Oba ska ôi gióng nâng nhiệt mất mà phay mơn riêng Oba ska saravadi mà phay mơn riêng presong nâng nhiệt nhôm vọt môi chân lính mà phay mơn riêng lục dây sina nợ bảo vật mà phay mơn riêng lục xương giòn nâng nẹ sấy phơn mau con cháu mà phay mơn riêng Oba sọ san minh lý nâng bồ thập bodhisat vọt kiri sọ phón mà phay mơn riêng Oba ska nguồn yin nâng xoa mấy nâng bót mà phay mơn riêng bồ thập bodhisat đọc rầm bay mơn riêng Oba ska phốc sọ phón rung đuol đọc pram mơn riêng bồ thập bodhisat đọc bay mơn riêng Oba ska som sọ con ali nâng xoa mấy nâng con cháu đọc pi mơn riêng Oba sọ lâm hiếng nâng Oba ska som hương nâng con cháu đọc mơn riêng nè sấy học hay nâng xoa mấy đọc mơn riêng Oba ska hay sọc miên đọc mơn riêng Oba ska nhật sĩ thón nâng con cháu đọc mơn riêng bằng thôn nâng con cháu đọc mơn riêng Oba ska hay hôn nâng con cháu đọc mơn riêng Oba ska đưa sĩ thường nâng mom sụp hí nâng xoa mấy nâng bót đọc mơn riêng Oba ska sai xà rắn nâng xoa mấy nâng bót đọc mơn riêng Oba ska siêu dụ ly đọc mơn riêng Oba sọ phênh hóng nâng Oba sọ lụ đết Oba ska prok chùm nán đọc mơn riêng Oba ska di cùm hiến trong ca lỡ đọc mơn riêng Oba sọ vui cùm áng Oba ska lâm sọc hiến đọc mơn riêng Oba ska ham tròn đọc mơn riêng Oba ska tăng triền đọc mơn riêng ọt chmua đọc mơn riêng Oba sọ trần lông chào vót swan một túng đọc mơn riêng Oba sọ thi
hi un se nâng Obasaka hưng sim này nâng con cháu đọc mơn điếu Obasaka som chandara đọc mơn điếu Oba sọ nhâm sụt hía đọc mơn điếu Obasaka cài pứ đọc mơn điếu Oba lô mà cha ratana sa ráo đọc mơn điếu Obasaka cúng cùm man cúng si man nâng con cháu đọc mơn điếu Obasaka khâm phương đọc mơn điếu Obasaka sốc im nâng Oba sọ phôn phướn đọc mơn điếu nhôm sina mộc nâng cầm cửu sa đọc mơn điếu Obasaka son rầm trắng nâng con cháu đọc mơn điếu Obasaka chai cầm chiêng nâng con cháu đọc mơn điếu Obasaka hình rùa nâng con cháu đọc mơn điếu Obasaka nhôm khăn nâng Obasaka nơi sướn đọc mơn điếu Obasaka som sa khón hà lục dây map nâng con cháu đọc mơn điếu Pikho srei po sei nâng Obasaka srei polin nâng nhômទាំងពីរ 99000 rồi riel ôi trời thêm rồi group tập số một tổ Obasaka pen lún 80,000 riel Obasaka thân bác ấy nâng con cháu 80,000 riel Obasaka prompoli 60,000 riel Paul sim 60,000 riel Obasaka penวันนี้ 60,000 riel ហើយចាប់ពីនេះទៅគឺ 50,000 អាត្មាអានតែឈ្មោះតែម្ដងគឺចាប់ដើមពី Obasaka Yunon កូនយិនសំណាង 50,000 រៀលហើយក្រុមទៅគឺ 50,000 ចាអាត្មាអានទាំងអស់ Obasaka ហេងលៀតនិងកូនចៅ 50,000 រៀល Obasaka ញឹកចាន់នីនិងកូនចៅ Obasaka អង្គសុនលីនិងកូនចៅ Obasaka ជាសុខានិងអ្នកម្ដាយ Obasaka អូលីណានិងកូនចៅកូនកនិកាភីណាន់ លោកមុំកោសននិងភរិយានិងបុត្រObasaka ទុំរតនាអ្នកគ្រូអឿនលោជើងបដល់តបតអានថាម៉េចលបត់ណាអ្នកគ្រូអឿនលបត់ 50,000 រៀលដែរ Obasaka ពុកនិងកូនចៅ Obasaka ឧត្តមាអត្តា Obasaka លវតីឈុងសាវរី ăn sao ri mình ăn sao ri thế mong piot mình vô para sai phong Obasaka nu đét nâng Obasaka prop chùm nán nâng con cháu Obasaka srei ất nâng xóa mấy prom tiếng bot Obasaka bà vuốt nâng con cháu Obasaka họ chân nâng con cháu Obasaka du sát nâng xóa mấy nâng con cháu Obasaka hến siêu huy Obasaka pan cầm sron Obasaka si hiền nâng xoa mấy nâng con cháu 40,000 រៀល អត់ទោះត្រឹម Obasaka ប៉ែនគឹមស្រុន 45,000 រៀល Obasaka សិហៀនឹងស្វាមីនឹងកូនចៅ 40,000 រៀល ត្រឹមនឹងទៅគឺ 40,000 រៀលវិញ Obasaka ជាសខុមនិង Obasaka ង៉ែតម៉ាចនិង Obasaka ហែមឈន់ នឹងគឺ 40,000 រៀលដែរ លោកយាយអ៊ុសនឹងកូនចៅ Obasaka កាសុក Obasaka សាន់សំបុក Obasaka សុភមិត្ត Obasaka ហៅវាញ់ នឹងកូនចៅ Obasaka សុកជានឹងកូនចៅអត់ទោះអត់អានសាដើមម្ដងទៀត Obasaka សុភមិត្តហ្នឹងគឺ 30,000 រៀល ត្រឹម 40,000 ត្រឹម Obasaka សាន់សម្បុក 40,000 រៀល Obasaka សុភមិត្ត 30,000 រៀល Obasaka ហៅវាញ់នឹងកូនចៅ 30,000 រៀល និង Obasaka សុកជា 20,000 រៀល សរុបប្រាក់ដុល្លារគឺ $7,312 សរុបប្រាក់រៀលគឺ 31,82,400 រៀល គឺស្មើនឹង $7,737 ម្ដងទៀតសរុបប្រាក់ដុល្លារគឺ $7,312 សរុបប្រាក់រៀលគឺ $31,82,400 រៀល ស្មើនឹង $7,737 សរុបទាំងអស់ជាប្រាក់ដុល្លារគឺ 70 អត់ទោះ $78,049 ធ្វើនៅវត្តកុលតឹងថ្ងៃអាទិត្យ 10 កើត ខែអាសត់ ឆ្នាំជូត ទស័ក ពុទ្ធសករាជ 2564 ត្រូវនៅថ្ងៃទី 27 ខែកញ្ញា ឆ្នាំ 2020 ញោមបាសក់គួយសុថនហៅអំប្រុសនឹងអានជួយញាតិញោមពុទ្ធបរិស័ទបានស្ដាប់ទាំងអស់គ្នាលឺទាំងអស់គ្នា15ទំព័រអានលឿនជាង3ដកទៀតនៅតែអានអត់ចង់ឈប់អស់ឈ្មោះផងអញ្ចឹងញាតិញោមពុទ្ធបរិស័ទ
ញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាក៏បានស្ដាប់នៅការអានឈ្មោះរីនាមញាតិញោមពុទ្ធបរិស័ទបានចូលរួមឧបត្ថម្ភការព្យាបាលរបស់លោកគ្រូហើយដូចជាខ្ញុំគណៈថាភាពបានច្រើនពរជម្រាបជូនញាតិញោមហើយអីចឹងតាមប្រសាសន៍របស់ញោមអមបាសកគុយសុធនអមប្រុសក្តីនិងប្រសាសន៍របស់លោកគ្រូក្តីគឺប្រាក់ដែលញាតិញោមពុទ្ធបរិស័ទចូលរួមឧបត្ថម្ភថាវិការសម្រាប់ការព្យាបាលជំងឺរបស់លោកគ្រូចាប់តាំងពីថ្ងៃទី11រហូតដល់ថ្ងៃទី27ខែកញ្ញាហ្នឹងគឺមានប្រាក់ដែលអត្ថាភាពបានអានហើយប៉ុណ្ណឹងក្រឹងលើថាឆ្កងលើសលោះខ្វះឈ្មោះញាតិញោមឬក៏អានអត់ត្រូវឈ្មោះអីយ៉ាងណាសូមព្រះមេត្តានិងមេត្តាអធិស្ឋានអភ័យទោសហើយបន្តទៅនឹងគឺសូមចរន្តពរជំរាបជូនញាតិញោមដដែលថាកម្មវិធីបុណ្យកឋិននៅទៀនឆ្នាំនេះគឺប្រារព្ធធម្មតានៅវត្តព្រះមហាគុណកតជាងនេះចាប់តាំងពីថ្ងៃស្អែកនេះតទៅមកនៅថ្ងៃស្អែកចាប់តាំងពីម៉ោងប្រហែលទៅដូចជាម៉ោង1កន្លះម៉ោង2អីគឺជួបជុំញាតិញោមពុទ្ធបរិស័ទនៅក្នុងវត្តនៅក្នុងឧបឋានសាលាវត្តព្រះមហាគុណកតនឹងឯងគឺដើម្បីបានអរតនិមន្តព្រះសង្ឃសូត្រព្រះបរិត្តសមាទាននិច្ចសិលឧបសតសិលសូត្រព្រះបរិត្តនិងអរតនិមន្តព្រះធម្មកថាសម្ដែងពធទេសនានិងកម្មវិធីបុណ្យកឋិននៅថ្ងៃស្អែកនឹងដល់ថ្ងៃទី15កើតគឺថ្ងៃខានស្អែកមែនស្អែកថ្ងៃទី1ដល់ថ្ងៃ15កើតនឹងគឺថ្ងៃទី2ខែតុលាហ្នឹងពេលព្រឹកចាប់តាំងពីម៉ោង5ជាងទៅគឺដង្ហែមធុបាយៈបូជាថ្វាយចំពោះព្រះសម្មាសម្ពុទ្ធជាម្ចាស់នឹងចរន្តជំរាបជូនញាតិញោមពុទ្ធបរិស័ទបានដឹងដំណឹងត្រួសត្រាយតាមเพจនឹងចឹងទៅព្រោះเพจឥឡូវនេះដំណើរការអត់ទាន់ល្អម្ល៉េះហើយផ្សាយក៏ញាតិញោមពុទ្ធបរិស័ទបានដឹងតិចព្រោះអត់បានដាក់ចូលវិទ្យុទេតែវិទ្យុបានអានសឹងតែថារាល់ថ្ងៃទៅហើយនៅវិទ្យុកល្យាណមិត្តនោះអញ្ចឹងខ្ញុំបានពោលជូនញាតិញោមពុទ្ធបរិស័ទបានជ្រាបព័ត៌មានប៉ុណ្ណឹងរហូតដល់ទៅយប់15កើតហ្នឹងក៏នៅមានការសម្ដែងពធទេសនាដដែលហើយព្រឹកថ្ងៃ100គឺថ្ងៃទី3ខែតុលាហ្នឹងគឺបន្ទាប់ពីដង្ហែអង្គកឋិននិទានជំវិញព្រះវិហាររួចគឺទៅតាមការណែនាំរបស់ក្រសួងសុខាភិបាលឲ្យញាតិញោមពុទ្ធបរិស័ទមានម៉ាស់មានអកុលមានចែលអីតាមខ្លួនអញ្ចឹងគឺដើម្បីរក្សានៅសុវត្ថិភាពតាមការណែនាំរបស់ក្រសួងសុខាភិបាលដើម្បីភាពការពារភាពរីករាលដាលនៃជំងឺ Covid-19 ដែលពេលនេះគឺនៅប្រទេសមីយ៉ាន់ម៉ាយើងស្គាល់ថាប្រទេសភូមានឹងគឺកំពុងតែមានកំណើនចាស់កើនឆ្លងទាំងប្រសង់ទៅផងអញ្ចឹងចំណែកយើងនៅក្នុងស្រុកខ្មែរយើងគឺមានការរៀបចំយ៉ាងល្អមកចត់មើលមកពីសំណាក់ក្រសួងសុខាភិបាលតាមការដឹកនាំរបស់រាជរដ្ឋាភិបាលនៃព្រះរាជាណាចក្រកម្ពុជាយើងគឺស្រុកយើងគឺអត់មានឆ្លងនៅក្នុងសហគមន៍ទេហើយមានការព្យាបាលជាតាមលំដាប់លំដោយអញ្ចឹងឯងក៏សូមចរន្តពរជំរាបជូនញាតិញោមពុទ្ធបរិស័ទថារក្សានៅអនាម័យរៀងខ្លួនមានម៉ាស់គឺជាពិសេសគឺពាក់ម៉ាស់នឹងឯងពេលដែលយើងនៅជុំគ្នាហើយយើងរក្សាកម្រិតគ្នាតាមសមគួរដើម្បីបាននៅសុវត្ថិភាពនឹងខ្ញុំគណៈអធិភាពគ្រាន់តែចរន្តពរជំរាបជូនញាតិញោមពុទ្ធបរិស័ទបានជ្រាបដំណឹងប៉ុណ្ណឹងហើយតទៅដែលខ្ញុំគណៈអធិភាពបានចម្រើនពរជំរាបជូនញាតិញោមថាកម្មវិធីសិក្សាពធយ៉ាងណាទៀតនោះខ្ញុំគណៈអធិភាពនឹងបានចម្រើនពរជំរាបជូនញាតិញោមតាមក្រោយបន្ទាប់ពីលោកគ្រូមានសុខភាពកាយពលមុំតំឡើងវិញគឺយើងចាប់ផ្ដើមសិក្សារៀនសូត្រពេលណានោះខ្ញុំគណៈអធិភាពនឹងចម្រើនពរជំរាបជូនញាតិញោមពុទ្ធបរិស័ទបានជ្រាបថាថ្ងៃរៀននឹងចាប់ផ្ដើមពីថ្ងៃណាតទៅនឹងទី1ទី2ប្រដីគឺខ្ញុំគណៈថាភាពផ្សាយធម្មទានពីម៉ោង5ទៅម្ដងម៉ោង9ឬក៏9កន្លះម្ដងពីម៉ោង1កន្លះទៅម្ដងហើយចាប់ដើមពីចេញព្រះវស្សានេះតទៅខ្ញុំគណៈថាភាពនឹងអានសិភៅសិក្សាប្រសូតចេញព្រះវស្សានេះដើម្បីជូនញាតិញោមពុទ្ធបរិស័ទស្ដាប់ទាំងអស់គ្នាហើយអត្ថាភាពនឹងអានពីភាគ1ភាគ2ភាគ3មកវិញក្នុងរដូវដែលលោកគ្រូឈប់សម្រាកក្នុងរដូវដែលលោកគ្រូសម្រាកព្យាបាលថែរក្សាសុខភាពសិនអញ្ចឹងខ្ញុំគណៈអត្ថាភាពចម្រើនពរជំរាបជូនញាតិញោមពុទ្ធបរិស័ទទាំងប្រុសទាំងស្រីក្នុងប្រទេសក្រៅប្រទេសបានជ្រាបប៉ុណ្ណឹងហើយដោយអត្ថាភាពបានចម្រើនពរជំរាបជូនខាងដើមហើយអីចឹងគឺប្រាក់ព្យាបាលដែលញាតិញោមពុទ្ធបរិស័ទឧបត្ថម្ភលោកគ្រូគឺលោកគ្រូបូជាចំពោះព្រះសម្មាសម្ពុទ្ធជាម្ចាស់និងចម្រើនពរប្រគេនដំណឹងលោកម្ចាស់គ្រប់អង្គបានដឹងដំណឹងប៉ុណ្ណឹងចម្រើនពរញាតិញោមពុទ្ធបរិស័ទបានជ្រាបទាំងអស់គ្នាប៉ុណ្ណឹងហ
ហើយចំណែកមួយវិញទៀតនោះដែលខ្ញុំគណៈអាត្មាភាពបានជម្រាបជូនញាតិញោមហើយថាតាមរយៈអាត្មាហ្នឹងគឺមាន20នាក់ជាងដែលប្រាក់មានចំនួន$4,780និង53,000រៀលហ្នឹងគឺបងបាសកាឆាំចិនដាននិងញោមបាសកាទឹកសងគឺបានយកទៅទុកដាក់នឹងកព្យាការរបស់លោកគ្រូគឺអំប្រុសញោមអមបាសកគឺសុធនរិលហើយតែឈ្មោះហ្នឹងនៅក្នុងកុំព្យូទ័រអាត្មា copy មកហើយទៅផ្លេចក៏លុបបាត់ទៅអញ្ចឹងក៏អត់បានឈ្មោះយកមកអានទេតែយ៉ាងណាគឺញាតិញោមពុទ្ធបរិស័ទជឿទុកចិត្តអាត្មាហើយទៅញាតិញោមផ្សាយតាមរយៈអាត្មាភាពគឺមានបងបាសកាបតុមឆដានៅអាមេរិកអបាសកពេជ្រសារ៉ាននៅខាងក្រុងបរសៃអនុជាដើមចាំ1-2អញ្ចឹងណាអញ្ចឹងទៅក៏ច្រើនពរជំរាបជូនញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាបានជ្រាបដំណឹងប៉ុណ្ណឹងហើយខ្ញុំកណាក៏សូមថ្លែងអំណរប្រគុណយ៉ាងជ្រាលជ្រៅជាទីបំផុតចំពោះបតីអនុគ្រោះរបស់លោកម្ចាស់គណៈសង្ឃគ្រប់ព្រះអង្គនៅក្នុងវត្តព្រះមហាកុណកតដែលអនុញ្ញាតនៅទីសេនាសនៈសម្រាប់ខ្ញុំប្រកាសថាភាពបានគង់នៅធ្វើការងារធម្មទានទៅបីជាផ្សាយតក្តីផ្សាយឯកសារក្តីគឺលោកម្ចាស់តែងតែអនុគ្រោះដល់ខ្ញុំកាលណាហើយទីសេនាសនៈលើកក្រោយជួសជុលក្រោយនេះគឺបានការឧបត្ថម្ភទាំងស្រុងពីបងបាសកវឿនផារ៉ាត់និងអ្នកបងបាសកាញានិកាក្រោមការមើលការជួសជុលដោយអ្នកបងបាសកាឆានសុចិន្តានិងបាសកាឆានរដ្ឋាជាដើមហើយញាតិញោមពុទ្ធបរិស័ទដែលចូលរួមជួសជុលឆ្នាំមុនក៏មានហើយរហូតដល់ញោមបាសកាទឹកសុកក៏ជួយធ្វើរេវងដាគឺជំវិញកត់ហ្នឹងហើយលោកគ្រូធម្មចាហើយចម្រើនជាប្រធានគណៈកម្មការក៏ជួយចាក់សារបន្ថែមទៅញោមបាសកទូចជាជាងទូចហ្នឹងបងប្អូនជាទូតមួយរបស់គាត់ក៏បានជួយដាក់ឥតកសែងទៅហើយញោមបាសកាហេងធីហើយញោមបាសកាសវណ្ណគិរីព្រមទាំងញាតិមិត្តបងប្អូនរបស់ញោមអ្នកបងបាសកាបៀវសកុនធាបងបាសកតុងហាប់ជាដើមហ្នឹងបានជួយកសាងប្រក់សង្កសីសញ្ញាពីមុខកត់ហ្នឹងហើយញាតិញោមពុទ្ធបរិស័ទគ្រប់គ្នាដែលឧបត្ថម្ភតាំងពីថ្លៃភ្លើងសម្រាប់ការងារធម្មទានរបស់អាត្មាអ៊ីនធឺណិតអីជាដើមដូចយ៉ាងក្នុងព្រះវសាហ្នឹងគឺមានញោមបាសកាតាំងបោចឹងញោមបាសកាច័ន្ទលៀងលោកម្ចាស់គ្រូម្ចាស់បងកុងពិសីនៅវត្តសម្បូរមាសជាដើមចាស់ឲ្យញាតិញោមជាពុទ្ធបរិស័ទច្រើនទៀតដែលខ្ញុំគណៈអាត្មាភាពនឹកអត់អស់ទេហើយជាពិសេសនោះគឺញាតិញោមពុទ្ធបរិស័ទពីប្រទេសស្វីសគឺឧបត្ថម្ភសេវាអ៊ីនធឺណិតច្រើនជាងគេតាមរយៈញោមបាសកាលោកបុប្ផាគឺគាត់ជាបឋមប្រធានខាងហ្នឹងអញ្ចឹងខ្ញុំគណៈអាត្មាភាពក៏សូមច្រើនពរថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះលោកម្ចាស់ញាតិញោមពុទ្ធបរិស័ទគ្រប់គ្នាគណៈកម្មការអាចារ្យនៅក្នុងវត្តព្រះមហាកុណកតមានលោកគ្រូធម្មចារ្យហើយចម្រើនលោកគ្រូធម្មចារ្យជំនិតជាដើមក៏ដូចជាលោកតាប្រធាចារ្យឡំធានអរគុណញាតិញោមពុទ្ធបរិស័ទគ្រប់គ្នាទាំងអស់គ្នាដែលបានជុំជ្រែងរៀបចំទម្រង់បំរុងគេហទំព័រ5000ឆ្នាំតាមជាមួយនឹងបងបាសកស្រង់ចនាក្តីតាមរយៈខ្ញុំគណៈអាត្មាភាពក្តីក៏សូមបានជាបច្ច័យនៃការរួចផុតចាកទុក្ខគ្រប់ព្រះអង្គគ្រប់គ្នាកុំបីឃ្លាតខ្លាចជាប្រការៈដល់ទៅឡើយពុទ្ធពរទាំងឡាយ4ប្រការគឺអាយុវណ្ណៈសុខៈពលៈចូលចម្រើនដល់មានកើតមានដល់លោកម្ចាស់គ្រប់អង្គញាតិញោមពុទ្ធបរិស័ទគ្រប់គ្នាសូមអនុមោទនាសារណង្កេចហាមិតហម្មងសារណង្កេចហាមិសង្ឃហੰសារណង្កេចហាមិសូមអនុមោទនារងចាំស្ដាប់ប្រធัวជាបន្តការស្ដាប់ប្រធัวដោយល្អរមែងបាននៅបញ្ញាជាប្រតិបបំភ្លឺឃើញការពិត